រុកសួនឧស្សាហកម្មវិជ្ជភ័ណ្ឌបៃតងលំដាប់ជាតិកម្ពុជានិងបើកការដ្ឋានក្នុងខែវិច្ឆិកានៅខេត្តកំពង់ស្ពឺគម្រោងសួនឧស្សាហកម្មវិជ្ជភ័ណ្ឌបៃតងលំដាប់ជាតិកម្ពុជាក្រុងនិងបើកការដ្ឋានសាងសង់នៅដើមខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះក្រោមទុនប្រមាណជា5លានដុល្លារនេះបើតាមរយៈជំនួយពិភាក្សាការងាររវាងអ្នកវិនិយោគនៃប្រទេសចិនចំនួន11ក្រុមហ៊ុនមកពីក្រុមហ៊ុនវិនិយោគតំបន់សេដ្ឋកិច្ច Golden Integrating International Investment PTE LTD ជាមួយលោកជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តកំពង់ស្ពឺកាលពីពេលថ្មីៗនេះក្នុងជំនួបនោះអ្នកវិនិយោគនៃសាធារណរដ្ឋប្រជាមានិតចិនបានលើកឡើងថាគម្រោងអភិវឌ្ឍសួនឧស្សាហកម្មវិជ្ជភ័ណ្ឌបៃតងកម្ពុជានេះផ្ដោតលើការបង្កើតឲ្យបាននៅសួនឧស្សាហកម្មវិជ្ជភ័ណ្ឌលំដាប់ជាតិកម្ពុជានិងបន្តអភិវឌ្ឍឲ្យក្លាយទៅជាមូលដ្ឋានផលិតកម្មផ្គត់ផ្គង់ដ៏សំខាន់លើឧស្សាហកម្មបោះពុម្ពជ្រលក់ពណ៌និងអេឡិចកូបាឡាទីងស្បែកក្នុងតំបន់អាស៊ានផងដែរនៅឱកាសនោះលោកជាមច័ន្ទសុភ័ណ្ឌបានសម្ដែងនៅក្តីរំភើបរីករាយនឹងទទួលស្វាគមន៍ជានិច្ចរាល់បណ្ដាក្រុមហ៊ុនវិនិយោគទាំងអស់ដែលបានសហការបណ្ដាក់ទុននៅក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺយើងនេះដែលជាខេត្តអំណោយផលលើគ្រប់វិស័យជាពិសេសវិស័យវិញ្ញាណភ័ណ្ឌនេះតែម្ដងជាការពិតណាស់អ្នកវិនិយោគដែលមកបណ្ដាក់ទុននៅខេត្តកំពង់ស្ពឺពិតជាមានចក្ខុវិស័យខ្ពស់និងចំណេញលើចំណេញតែម្ដងសូមបញ្ជាក់ផងដែរថាគម្រោងសួនឧស្សាហកម្មវិញ្ញាណភ័ណ្ឌបៃតងលំដាប់ជាតិកម្ពុជានេះទទួលបានការវិនិយោគសហការជាមួយក្រុមហ៊ុនពាក់ព័ន្ធជាច្រើនព្រមទាំងមានកិត្តិយសទទួលបានការគាំទ្រពីសហគ្រាសដើម្បីគាំទ្របរិស្ថាននៅកម្ពុជា EPIAC សមាគមវិញ្ញាណភ័ណ្ឌសម្លៀកបំពាក់ស្បែកជើងនិងកាបូបកម្ពុជា TAFTAC និងសមាគមវិញ្ញាណភ័ណ្ឌចិននៅកម្ពុជា CTAC ថែមទៀតផងសូមគូបញ្ជាក់បន្ថែមថាគម្រោងសួនឧស្សាហកម្មវិញ្ញាណភ័ណ្ឌបៃតងលំដាប់ជាតិកម្ពុជានិងសម្ពោធបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់នៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះស្ថិតនៅភូមិតាំងស្យ៉ាស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺ